ក្រសួងអភិវឌ្ឍជនបទចាត់តតការថែទាំគភ្លៅនៅតាមជនបទពិតជាមានសារសំខាន់ណាស់ដើម្បីថែទាំផ្លូវឲ្យបានល្អសម្រាប់ផ្ដាល់ជាប្រយោជន៍យុអង្វែងដល់ប្រជាពលរដ្ឋរស់នៅតាមមូលដ្ឋានមានផ្លូវល្អសម្រាប់ធ្វើដំណើរនិងកាន់បានថយការចម្ណាយទាំងពេលវេលានិងថាវិការជាដើមជំនវិញការអភិវឌ្ឍនេះរីរដ្ឋអភិបាលកម្ពុជាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីបានជំរុញការអភិវឌ្ឍសម្ប្រាច់នៅ សមត្ថផលជាច្បាស់លាស់គឺជាមូលដ្ឋានសម្រាប់រដ្ឋអភិបាលបន្តវេនដែលដឹកនាំដោយសម្ដេចមហាបរវរធិបតីហ៊ុនម៉ាណែតជាប្រធានរដ្ឋជិយាកម្ពុជាភាពជោគជ័យដ៏ត្រចះត្រចង់នេះគឺកើតចេញពីកត្តាសកសន្តិភាពស្ថេរភាពនយោបាយនៅក្នុងប្រទេសដែលបានបង្កលក្ខណៈឲ្យប្រជាជនមានលទ្ធភាពប្រកបរបស់ជីវិតតាមប្រក្រតីភាពចំណែកទៀតទិនទៅនឹងការអភិវឌ្ឍជនបតវិញក្រសួងអភិវឌ្ឍជនបតដែលជាស្នេហាទីការរដ្ឋអភិបាល អភិវឌ្ឍបាននិងកំពុងបដរការយកចិត្តទុកដាក់យ៉ាងខ្លាំងលើការស្ថាបនាហេដ្ឋារចនាសម្ព័ន្ធដែលស្ថិតនៅក្រោមក្របខ័ណ្ឌក្រសួងជាពិសេសផ្លូវជលនបដ្ឋដើម្បីបង្កភាពងាយស្រួលដល់ប្រជាពលរដ្ឋនៅក្នុងការធ្វើដំណើរនិងការរកទទួលទានផ្សេងៗជាដើមជុំវិញការថែទាំនេះអ៊ុដោមឈនសេតថាអនុរដ្ឋលេខាធិការតំណាងដល់គងខ្ពស់អ៊ុដោមឆៃរទ្ធិសែនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទនៅថ្ងៃទី23ខែតុលាឆ្នាំ2024នេះបាន ដឹកនាំគណៈកម្មាធិការអន្តរក្រសួងចុះត្រួតពិនិត្យវិធិដំឡៃលើការងារថែទាំខួបផ្លូវក្រាលលបាយครัวចំនួន3ខ្សែប្រវែងសរុបជាង18គីឡូម៉ែត្រតតាំង6ម៉ែត្រសាំងសង់លូមូលមុខ1ចំនួន19កន្លែងលូមូលមុខ2ចំនួន5កន្លែងនិងលូមូលមុខ3ចំនួន5កន្លែងស្ថិតនៅក្នុងឃុំកក់ឃុំក្រែកនិងឃុំត្រពាំងផ្លុងស្រុកពញាក្រែកខេត្តត្បូងឃ្មុំដោយនៅក្នុងនោះឯឧត្តមបានលើកឡើងថា តែកត្តានន្តនៃការថែទាំខួរផ្លូវនេះដែរពិតជាមានសារៈសំខាន់ណាស់នៅក្នុងការជំរុញថែរក្សាផ្លូវឲ្យបានល្អនិងយូរអង្វែងសម្រាប់ការធ្វើដំណើរជាពិសេសការដឹកជញ្ជូនកសិផលផ្សេងៗដូចជាការដឹកជញ្ជូនកសិផលមកកាន់លំនៅឋាននិងទៅកាន់ទីផ្សារជាដើមខណការខេត្តមួយនេះគឺជាខេត្តដែលធ្វើកសកម្មលេចធ្លោមួយដូចជាការដាំដុះកស៊ូដំឡូងមីនិងស្វាយចន្ទីជាដើម ជាមួយការថែទាំគប់រីដែរអៃវូដាំបានវេលំឡៃខ្ពស់ចំពោះការថែទាំគប់ផ្លូវដោយអ្នកកថាភ្លូវលំជុនបុត្រអនុវត្តបានយ៉ាងល្អប្រសើរដែលនេះគឺជាការចូលរួមចំណែកយ៉ាងសំខាន់នៅក្នុងការថែទាំផ្លូវឲ្យបានយូរអង្វែងដើម្បីផ្ដល់ប្រយោជន៍ដល់ប្រជាពលរដ្ឋមូលដ្ឋាននិងប្រជាពលរដ្ឋធ្វើដំណើរឆ្លងកាត់ចំពោះនៅក្នុងជំហានបន្តអៃវូដាំក៏បានស្នើដល់អ្នកទទួលការអនុវត្តថែទាំបន្តត្រូវយកចិត្តទុកដាក់ថែទាំផ្លូវទាំងនេះបន្ថែមដល់ បៃតូរួមចំណែកលើកកំពស់ជាភិបរសនៅក្នុងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋជំវិញការជជុះពិភាក្សានេះដែរឯកឧត្តមឈុនសេដ្ឋាបានចូលជួបសិក្ខាសាលាជាមួយនឹងអាញ្ញាធមូលដ្ឋាននឹងប្រជាពលរដ្ឋជាច្រើនក្រុមសាដោយនៅក្នុងនោះឯកឧត្តមអនុរោលេខាធិការបានសមនំពរដល់អាញ្ញាធមូលដ្ឋាននឹងប្រជាពលរដ្ឋនៅមូលដ្ឋានសូមចូលរួមថែទាំផ្លូវទាំងអោកគ្នាដូចជាហាមខ្វាត់ឡានដែលដឹកលើចំនោះក្នុងការកាប់ ក៏ដែលប៉ះពាល់ត្រង់ផ្លូវជាដើមនៅក្នុងជំនួបនេះដែរអៃវូដាំក៏បាននោមយកអំណោយដថ្លៃថ្លារបស់អៃវូដាំរដ្ឋមន្ត្រីឆៃរទ្ធិសែនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍន៍ជនបទចៃជូនដល់ប្រជាពលរដ្ឋជាច្រើនណាស់ដោយម្នាក់ម្នាក់ទទួលបានក្រមារមួយផងដែរ